សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍សាជាថ្មីម្ដងទៀតមកកាន់ Channel Usonai ចាហើយនៅក្នុងវីដេអូថ្ងៃនេះផងដែរនាងខ្ញុំចង់ធ្វើការចែករំលែកប្រភេទថ្នាំមួយមុខទៀតមានឈ្មោះថា Neo Cordion ចាហើយខ្ញុំជឿជាក់ថាបងប្អូនជាច្រើនគាត់បានគាត់តែឃើញប្រអប់ហ្នឹងគឺគាត់ស្គាល់តែម្ដងប្រភេទថ្នាំនេះគឺគាត់ដឹងថាជាប្រភេទថ្នាំបកបារាំងទៀតចាហើយ Neo Cordion នេះគឺជាប្រភេទថ្នាំគ្រាប់ដែលប្រើការតាមការលេបតាមមាត់ចាហើយដោយដែលពុកម៉ែបងប្អូនបានឃើញនៅក្នុងរូបភាពនេះអញ្ចឹងគឺប្រទេសថ្នាំរបស់វាគឺវាមានគ្រាប់ថ្នាំពណ៌ផ្ទៃមេឃចាហើយរាងរលោងពណ៌ផ្ទៃមេឃចាហើយថ្នាំនេះគឺពេញនិយមមែនតើនៅលើទីផ្សារដែលគ្រាន់តែថាឃើញគ្រាប់ថ្នាំហ្នឹងគឺគាត់ស្គាល់តែម្ដងចាហើយចំពោះសារធាតុសកម្មវិញគឺវាមាន Codeine Comfort Sulfonate 25 មីលីក្រាមហើយមួយទៀតគឺ Sulfogar Alcohol 100 មីលីក្រាមនិង Soft Extract of Green Dahlia 20 មីលីក្រាមចាដែលថ្នាំនេះគឺនៅពេលដែលប្រើទៅគឺវាទៅ suppress នៅ cough center ដែលនៅក្នុងខួរក្បាលរបស់យើងនៅពេលនោះវាធ្វើឲ្យយើងកាត់បន្ថយនៃការក្អកហើយចាហើយចំពោះការព្យាបាលវិញឱសថនេះគឺប្រើសម្រាប់បំបត្តិក្អកស្ងួតនិងក្អករលាកបំពង់កចាសម្រាប់តែអានេះថ្នាំនេះគឺយើងប្រើសម្រាប់តែមនុស្សពេញវ័យទេចាបើចំពោះកូនក្មេងគឺគេអត់ឲ្យប្រើទេដោយសារវាមានសារធាតុមួយចំនួនត្រូវបានហាមហើយចំពោះការប្រើប្រាស់កម្រិតប្រើចំពោះមនុស្សពេញវ័យគឺគេលេបម្ដងមួយគ្រាប់មួយថ្ងៃ3ដងចាហើយប្រសិនបើគាត់លេបមួយគ្រាប់ហើយគាត់អត់មានការធូរស្បើយទេគឺគាត់អាចលេបមួយគ្រាប់ទៀតប៉ុន្តែ6ម៉ោងក្រោយទើបគាត់អាចលេបបានមួយគ្រាប់ទៀតប៉ុន្តែគឺក្នុងមួយថ្ងៃហ្នឹងអត់ឲ្យលើសពី4ដងទេចាហើយចំពោះការហាមប្រើគឺហាមប្រើចំពោះអ្នកក្អកហឺតគាត់ខ្សោយផ្លូវដង្ហើមគឺហាមប្រើហើយចំពោះស្ត្រីមានផ្ទៃពោះនិងស្ត្រីបំបៅដោះកូនហើយនឹងអ្នកមានប្រតិកម្មជាមួយសារធាតុផ្សំណាមួយក្នុងឱសថនេះចាហើយចំពោះផលរំខានវិញគឺអាចឲ្យយើងទល់លាមកប្រតិកម្មនៅលើស្បែកអាចធ្វើឲ្យយើងងងុយគេងហើយនឹងធ្វើឲ្យយើងវល់មុខនឹងអាចមានក្អួតចង្អោរប៉ុន្តែផលរំខាននេះគឺវាមិនកើតមានជាញឹកញាប់ទេចាគឺយើងអាចនិយាយថាស្ទើរតែអ្នកខ្លះគឺគាត់អត់មានតែម្ដងផលរំខានទាំងអស់នេះចាប៉ុន្តែបើទល់លាមកវាអាចដែរបើសិនណាយើងប្រើជាលក្ខណៈ long term យើងប្រើវារយៈពេលយូរអញ្ចឹងគឺវាអាចមានផលរំខានដូចជាការទល់លាមកនឹងដែរចាហើយជាចុងក្រោយនេះផងដែរនាងខ្ញុំសូមណែនាំឲ្យពុកម៉ែបងប្អូនគួរណាទៅពិគ្រោះយោបល់ជាមួយនឹងវិជ្ជបណ្ឌិតជំនាញឬក៏អសតការីជាមុនសិនមុននឹងធ្វើការសម្រេចចិត្តប្រើប្រាស់ឱសថទាំងនេះចាហើយនាងខ្ញុំក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនដែលបានតាមដានវីដេអូមួយនេះដល់ទីបញ្ចប់ហើយសូមឲ្យពុកម៉ែបងប្អូនមេត្តាជួយបន្តគាំទ្រជួយ like ជួយ share និង subscribe ទៅលើ channel របស់នាងខ្ញុំម្នាក់មួយផងដើម្បីឲ្យនាងខ្ញុំមានទឹកចិត្តធ្វើវីដេអូថ្មីៗជាបន្តទៀតចាអញ្ចឹងសូមអរគុណច្រើនពុកម៉ែបងប្អូនសូមជម្រាបលា